ជីត្រជាជ្រូកឬជីស្លឹកក្រាចជាឈ្មោះមួយប្រភេទដែលប្រជាជនខ្មែរនិយមហៅតែត្រូវបានគេដាក់ឈ្មោះផ្សេងៗគ្នាតាមតំបន់និងប្រទេសនីមួយៗដែរស្លឹកវាមានដុះរោមតិចៗស្លឹកក្រាស់ថែមទាំងមានក្លិនឈ្ងុយឬក្រពុលថែមទៀតផងយ៉ាងណាមិញរុក្ខជាតិមួយនេះត្រូវបានគេរកឃើញថាមានគុណប្រយោជន៍ច្រើនសម្រាប់ជំនួយសុខភាពនិងសម្រស់ថែមទាំងអាចយកមកធ្វើជាតែរក្សាសុខភាពបានច្រើនយ៉ាងផងដែរទី1សុខភាពស្បែកជីត្រជាជ្រូកត្រូវបានគេនិយមប្រើប្រាស់ដើម្បីប្រឆាំងនឹងការរលាកនិងព្យាបាលរោគសើស្បែកស្ទើរបានគ្រប់មុខបានយ៉ាងមានប្រសិទ្ធភាពដូចជាការកាត់មុនសិលអតិចឬខាំដំបៅកាត់ខ្លួនក្រមោផ្សិតលើក្រចកនិងជំងឺត្រអកជាពិសេសវាថែមទាំងមានសារធាតុដើម្បីកាត់បន្ថយអាការៈកន្ទួលរមាស់ហើមរលាកនិងក្រហមស្បែកបានផងដែរគឺលោកអ្នកគ្រាន់តែយកស្លឹកជីត្រជាជ្រូកក្នុងបរិមាណសមល្មមមកបុកឬកិនលាយទឹកឲ្យរាងខាប់បន្តិចរួចយកមកបិទឬលាបនៅលើមុខរបួសជាការស្រេចក្រៅពីនេះការរកស្លឹកជីត្រជាជ្រូកនេះចម្រាញ់ជាប្រេងមកលាបលើស្បែកក្បាលអាចព្យាបាលអង្គែបានថែមទៀតផងទីពីរការពារនិងព្យាបាលជំងឺរលាកសន្លាក់ស្លឹកជីត្រជាជ្រូកមានផ្ទុកនូវអាស៊ីតខ្លាញ់ឆ្អែតសារធាតុអូមេហ្គា6ដ៏ច្រើនលើសលប់ដែលជំនួយដល់សុខភាពបានច្រើនយ៉ាងថែមទាំងអាចជួយការពារព្យាបាលនិងកាត់បន្ថយការឈឺចុកចាប់ដោយសារតែជំងឺតាក់ទងទៅនឹងការរលាកសន្លាក់បានផងដែរទី3សារធាតុប្រឆាំងអុកស៊ីតកម្មសារធាតុរ៉ែសំខាន់ព្រមទាំងវីតាមីន A និងវីតាមីន C ដែលមាននៅក្នុងស្លឹកជីត្រជាជ្រូកត្រូវបានគេដឹងថាមានសារធាតុប្រឆាំងអុកស៊ីតកម្មដែលការពាររាងកាយពីការរីករាលដាលនៃជំងឺផ្សេងៗថែមទាំងជំនួយដល់សុខភាពគ្រប់ផ្នែកផងដែរទី4ព្យាបាលជំងឺគ្រុនក្តៅនិងផ្ដាសាយស្លឹកជីត្រជាជ្រូកមានផ្ទុកនូវសារធាតុ Choline ដែលជួយធ្វើឲ្យរាងកាយរបស់អ្នកបែកញើសនិងត្រជាក់សាច់អ្វីដែលសំខាន់នោះគឺវាមានលទ្ធភាពឲ្យព្យាបាលជំងឺគ្រុនក្តៅជំងឺផ្ដាសាយនិងគ្រុនផ្ដាសាយបានជាមានប្រសិទ្ធតភាពអ្នកអាចប្រើប្រាស់ស្លឹករបស់វាធ្វើជាតែទទួលទានដែលមិនត្រឹមតែជួយព្យាបាលជំងឺគ្រុននិងផ្ដាសាយប៉ុណ្ណោះទេថែមទាំងអាចជួយធ្វើឲ្យប្រព័ន្ធភាពស៊ាំកាន់តែរឹងមាំទប់ទល់នឹងជំងឺនិងមេរោគបាក់តេរីផ្សេងៗផងដែរទី5ជំងឺផ្លូវដង្ហើមធាតុត្រជាក់ដែលមាននៅក្នុងស្លឹកជីត្រជាក់ជ្រូកត្រូវបានគេប្រើប្រាស់ផងដែរសម្រាប់ព្យាបាលជំងឺតាក់ទងទៅនឹងផ្លូវដង្ហើមដូចជាឈឺបំពង់កស្ទះនិងកកផ្លូវដង្ហើមជំងឺហឺតនិងជំងឺរលាកតងសួតក្រៅពីនេះការទទួលទានតែធ្វើពីស្លឹកជីត្រជាក់ជ្រូកមិនត្រឹមតែអាចព្យាបាលជំងឺផ្លូវដង្ហើមតែការទទួលទានជាប្រចាំថែមទាំងអាចការពារការកើតជំងឺផ្លូវដង្ហើមបានទៀតផងទី6ជំនួយប្រព័ន្ធដំរងនោមជីត្រជាក់ជ្រូកអាចជួយជំរុញនិងបណ្ដេញជាតិពុលអាក្រក់អាក្រក់ចេញពីរាងកាយតាមរយៈទឹកនោមបានល្អទៀតផងការបញ្ចេញទឹកនោមទៀងទាត់នឹងបានល្អនេះជាវិធីមួយដែលអាចលាងដំរងនោមនិងជំនួយឲ្យសុខភាពដំរងនោមកាន់តែប្រសើរឡើងជាងមុនទី7ជួយដល់សុខភាពស្ត្រីស្លឹកជីត្រជាក់ជ្រូកអាចមានលទ្ធភាពបំបត្តិការឈឺចុកចាប់សម្រាប់ស្ត្រីពេលមករដូវដោយជីឈឺក្បាលចុកពោះនិងឈឺឆ្អឹងឆ្អែងជាដើមថែមទាំងអាចជួយបន្ថយអាការៈឈឺចាប់ត្រង់ទ្វារមាសពេលសម្រាលកូនរួចផងដែរលើពីនេះសម្រាប់ស្ត្រីដែលនៅបណ្ដាប្រទេសដទៃតែងតែប្រើប្រាស់ស្លឹកជីត្រជាក់ជ្រូកមួយនេះដើម្បីជួយបង្កើនបរិមាណទឹកដោះសម្រាប់បំបាត់ដោះកូនទៀតផងទី8បន្ធូរបន្ថយភាពតានតឹងនិងជំងឺថប់អារម្មណ៍ស្លឹកជីត្រជាក់ជ្រូកមានផ្ទុកនូវសារធាតុនីស៊ីននិងនីកូទីនិកអាស៊ីតដែលជួយជំនួយដល់បញ្ហាផ្លូវចិត្តថប់អារម្មណ៍តានតឹងក្នុងចិត្តជំងឺអាយកាជំងឺគេងមិនលក់និងបញ្ហាផ្សេងៗតាក់ទងទៅនឹងផ្លូវអារម្មណ៍ជាច្រើនថែមទៀតនៅក្នុងនោះផងដែរគេក៏បានរកឃើញថាការប្រើប្រាស់ស្លឹកជីត្រជាក់ជ្រូកជាប្រចាំអាចជួយកាត់បន្ថយហានិភ័យនៃជំងឺសម្ពាធឈាមឡើងខ្ពស់ជំងឺបេះដូងជំងឺមហារីកនិងជំងឺ stress ផងដែរទី9ព្យាបាលបញ្ហាប្រព័ន្ធរំលាយអាហារនៅតាមបណ្ដាប្រទេសមួយចំនួនបានប្រើប្រាស់ជីត្រជាក់ជ្រូកនេះដើម្បីព្យាបាលអាការៈឈឺពោះហើមពោះរមូលពោះនិងឈឺក្រពះហើយវាក៏ត្រូវបានគេដឹងដែរថាអាចជំនួយដល់ប្រព័ន្ធរំលាយអាហារឲ្យដំណើរការល្អថែមទាំងអាចមានលទ្ធភាពព្យាបាលជំងឺតាក់ទងទៅនឹងក្រពះជាច្រើនមុខទៀតដូចជាជំងឺរលាកក្រពះជ
ំងឺរលាកពោះវៀននិងជំងឺរលាកក្រពេញប្រូស្តាតជាដើមទី10បង្ការមេរោគមហារីកការប្រើប្រាស់ជីត្រជាជ្រូកជាប្រចាំត្រូវបានគេស្រាវជ្រាវរកឃើញថាអាចជួយកាត់បន្ថយនៅបង្ការមេរោគមហារីកបានដោយសារតែវាមានផ្ទុកនូវសារធាតុអូមេហ្គា6និងសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយបំបាត់ឬបន្ថយសាច់ដុំមហារីកដែលរីកលូតលាស់នៅតាមបណ្ដាប្រទេសដទៃគេតែងតែប្រើប្រាស់ស្លឹកជីត្រជាជ្រូកសម្រាប់មុខម្ហូបចម្រាញ់ជាប្រេងនិងវិធីប្រើប្រាស់ជាច្រើនផ្សេងទៀតតែដើម្បីមានភាពងាយស្រួលការយកស្លឹកជីត្រជាជ្រូកធ្វើជាតែកែសុខភាពក៏មានប្រយោជន៍ដូចគ្នាដែរជាដំបូងគ្រាន់តែយកស្លឹកជីត្រជាជ្រូកប្រមាណជា12សន្លឹកទៅដាំជាមួយនឹងទឹក1លីត្រកន្លះឲ្យពុះរួចរំងាស់ដោយប្រើភ្លើងតិចៗរហូតដល់វាហួតសល់ទឹក1លីត្រចាំបិទភ្លើងជាការស្រេចបន្ទាប់មកអាចប្រើប្រាស់ប្រដាប់ត្រង់យកកាកចេញយកតែទឹកសម្រាប់ទទួលទានអ្នកក៏អាចដាក់ទឹកខ្មុំបន្ថែមតាមប្រមាណសមរម្យសម្រាប់បង្កើនរសជាតិហើយទទួលទាននៅក្តៅអ៊ុនៗក៏បាននិងទុកឲ្យត្រជាក់ក៏បានសម្រាប់ជំងឺរលាកសន្លាក់ត្រូវទទួលទានទឹកតែជីត្រជាជ្រូកមួយថ្ងៃឲ្យបាន30មីលីលីត្រសម្រាប់ជំងឺតាក់ទងទៅនឹងក្រពះពោះវៀនត្រូវទទួលទានទឹកតែជីត្រជាជ្រូកមួយថ្ងៃឲ្យបាន5មីលីលីត្រសម្រាប់ជំងឺតាក់ទងទៅនឹងផ្លូវដង្ហើមហឺតឬរលាកទងសួតត្រូវទទួលទានទឹកតែជីត្រជាជ្រូកមួយថ្ងៃឲ្យបាន10មីលីលីត្រសម្រាប់ជំងឺគ្រុនអាចទទួលទានស្លឹកជីត្រជាជ្រូកបុកយកទឹកទទួលទាន2ដងក្នុងមួយថ្ងៃនិងម្ដងពីស្លាប់ព្រាបាយសម្រាប់អាការៈឈឺក្បាលឬសល់អត់តិចឬខាំអាចទទួលទានទឹកតែជីត្រជាជ្រូកធម្មតាក៏បានឬក៏បុកស្លឹកវាពូតយកទឹកលាយជាមួយនឹងប្រេងដូងម៉ាសាកន្លែងដែលឈឺចាប់ក៏បានសម្រាប់ជំងឺរាករូសនិងបញ្ហាប្រព័ន្ធរំលាយអាហារអាចទំពាស្លឹកជីត្រជាជ្រូកស្រស់ៗ5នាទីរួចទទួលទានទឹកក្តៅឧណ្ហៗ1កែវតាមក្រោយជាការស្រេចសម្រាប់ជំងឺនិងបញ្ហាសុខភាពផ្សេងៗអាចទទួលទានជាតែកែភេសជ្ជៈតាមបែបធម្មតាបើទោះបីជាជីត្រជាជ្រូកល្អចំពោះសុខភាពយ៉ាងណាក៏ដោយតែវាក៏ត្រូវបានហាមប្រាមសម្រាប់អ្នកដែលមានបញ្ហាសុខភាពនិងស្ថិតនៅក្នុងស្ថានភាពមួយចំនួននេះព្រោះមនុស្សមួយចំនួនអាចមានប្រតិកម្មនឹងរោមឬបន្លាស្អិតៗដែលមាននៅលើស្លឹកជីត្រជាជ្រូកដែលវាអាចធ្វើឲ្យរមាស់រលាកឬប្រតិកម្មស្បែកទោះបីជាស្លឹកនេះជួយបង្កើនទឹកដមម្ដាយដែលសម្រាប់កូនរួចក៏ដោយតែវាក៏ត្រូវបានហាមប្រាមប្រាស់ជាដាច់ខាតសម្រាប់ស្ត្រីដែលកំពុងមានផ្ទៃពោះយ៉ាងណាមិញប្រសិនបើមានបញ្ហាសុខភាពសូមធ្វើការពិគ្រោះជាមួយនឹងគ្រូពេទ្យ